ស de ្រីគន្ធចេតិមិត្រីសមរភពប្រចាំខែ24ខែចុងក្រោយនេះលើបណ្ដរឃើញករណីឆ្លងជំងឺ COVID-19 ថ្មីៗចំនួន68នាក់នៅក្នុងរបាយការណ៍នៅថ្ងៃអង្គារសប្តាហ៍នេះនេះបាទតាមការដស្រង់ទិន្នន័យជញ្ពីមជ្ឈមណ្ឌលប៉ដេមីននិងការអប់រំផ្នែកសុខភាពនៅប្រទេសឡាវនៅថ្ងៃទី17ខែឧសភាឆ្នាំ2022 អានិយធិសុខភិបាលឡៅនៅថ្ងៃអង្គារបាននឹងថាករណីឆ្លងកូវីដ19ថ្មីថ្មីចំនួន68នាក់ទើបត្រូវបានដេកាសម្រាប់រយៈពេល24ម៉ោងចុងក្រោយនេះបតាមការដកស្រង់ទិន្នន័យចេញពីមជ្ឈមណ្ឌលប៉ារ៉ាមីននៃការអប់រំផ្នែកសុខភាពនៅប្រទេសឡាវនៅថ្ងៃអង្គារទី17ខែឧសភាឆ្នាំ2022ក្នុងចំណោមករណីឆ្លងថ្មីថ្មីទាំងនោះមានគឺសុតតែជាករណីឆ្លងក្នុងសហគមន៍ផ្ទាល់ហើយរដ្ឋធានីវៀងចັນជា ចំណែកដែររេការករណីឆ្លងក្នុងស្រុកច្រើនជាងគេគឺ44ករណីសម្រាប់ប្របាយការថ្ងៃដដែលឡាវបានរេការថាมันមានអ្នកជំងឺស្លាប់ថ្មីដោយសារ COVID-19 នោះទីក៏បញ្ជាក់ថាគិតមកទល់ពេលនេះប្រទេសឡាវមានករណីឆ្លង COVID-19 សរុប29,500 2អ្នកក្នុងនោះស្លាប់754អ្នកបុរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងតទៅ បុរីមេគង្គឡែនផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ